ពីកញ្ញាឆ្នាំ2012គឺជាពេលវេលាដែលពិភពលោកបើកភ្នែកធំៗមើលក្រុមហ៊ុន Apple បានចេញនៅខ្សែសាកថ្មថ្មីគឺ Lightning ដែលជារន្ធសាកថ្មល្បឿនលឿនមួយរបស់ក្រុមហ៊ុន Apple សម្រាប់ប្រើប្រាស់លើ model iPhone ចំនួនថ្មីក្នុងថ្ងៃ launching presenter បាននិយាយថាវាគឺជារជ្ជកាលរបស់ Lightning ដែលប្រើប្រាស់នៅលើឧបករណ៍ជាមួយទស្សវត្សរ៍ទៀតទៅមុខតែមកដល់ថ្ងៃទី12ខែកញ្ញាឆ្នាំ2023យប់មិញនេះជាង10ឆ្នាំក្រោយក្រុមហ៊ុន Apple សម្រេចចិត្តជីកភ្នូរកបរន្ធសាកថ្ម Lightning ចោលហើយងាកទៅប្រើរន្ធសាកថ្មល្បឿនលឿន USB Type-C វិញទាំងអារម្មណ៍មិនសប្បាយចិត្តថ្ងៃទី12កញ្ញាឆ្នាំ2023ថ្ងៃ event របស់ក្រុមហ៊ុន Apple បានដាក់សម្ពោធផលិតផលថ្មី iPhone និងគ្រឿង accessory ផ្សេងៗជាច្រើនទៀតដែល Apple ដាក់លក់អម iPhone ដើម្បីកាប់លុយពីយើងទាំងអស់គ្នាឲ្យបែកធំធនាគារឡើងពេញហ្នឹងនៅថ្ងៃ event យប់មិញ Apple គេមិនបាននិយាយអីច្រើនទេគេគ្រាន់តែនិយាយថាដោយសារថ្មថ្មីនេះវាមានអត្ថប្រយោជន៍ជាច្រើនសម្រាប់ client របស់គេប្រើប្រាស់ហើយស្របទៅតាមអ្វីដែលសហភាពអឺរ៉ុបចង់បានដែរតែបើសួរថា Apple គេពេញចិត្តអត់ចម្លើយប្រហែលជាអត់ទេព្រោះក្រុមហ៊ុន Apple បានបាត់ចំណូលធំពីការលក់ខ្សែ Lightning មួយបាត់ទៅហើយដែលជំនួសដោយខ្សែ USB Type-C ដែលមានលក់នៅលើទីផ្សារគ្រប់កន្លែងសម្បីតែហាង2005ឬវិញចេះសហភាពអឺរ៉ុបបានបើកកិច្ចប្រជុំមួយនិងលើកឡើងពីបញ្ហាការបំពុលបរិស្ថានជាពិសេសខ្សែសាកថ្មតែម្ដងដែលមានអ្នកបោះចោលជាង 1000 លានអ្នកជំវិញពិភពលោកដែលជារឿងមួយគួរឲ្យយកចិត្តទុកដាក់ជាពិសេសគឺវាសំញ៉ាំច្រើននៅពេលដែលយើងប្រើប្រាស់ដោយតគ្នាជាមួយកាសជាមួយខ្សែសាកថ្មនិងប្រើប្រាស់ទៅ device ផ្សេងទៀតជាដើមក្រោយការប្រជុំនៅក្នុងសេចក្តីប្រកាសបានចាត់ចែងថានៅឆ្នាំ2024គ្រប់ឧបករណ៍ទាំងអស់ដែលនាំចូលទៅទឹកដីសហភាពអឺរ៉ុបគឺត្រូវតែប្រើប្រាស់ខ្សែ USB-C ដូចជា tablet ទូរស័ព្ទដៃនាឡិកាកាសនិងឧបករណ៍ផ្សេងជាច្រើនទៀតដែលនេះបញ្ជាក់បានថា EU បានយកចិត្តទុកដាក់ទៅលើក្រុមហ៊ុន Apple ជាខ្លាំងហើយចង់បដូរឲ្យ Lightning ទៅប្រើ USB-C ម្ដងកុំសង្ងំលក់ខ្សែ Lightning កាប់លុយយូរពេកអញ្ចឹងនេះហើយគឺជាដើមតងដែល iPhone 15ងាកទៅប្រើ USB-C ជំនួសឲ្យខ្សែ Lightning ហើយ4 model របស់ iPhone គឺប្រើប្រាស់ខ្សែនេះទាំងអស់មានដូចជា iPhone 15តម្លៃក្រៅស្រុក$799ទំហំផ្ទុក 128GB iPhone 15 Plus តម្លៃក្រៅស្រុក$899ទំហំ 128GB iPhone 15 Pro តម្លៃក្រៅស្រុក$999ទំហំផ្ទុក 128GB និងបងធំចុងក្រោយ iPhone 15 Pro Max តម្លៃក្រៅស្រុកពេលនេះគឺ$1199ទំហំផ្ទុក 256ហើយបើមកដល់ខ្មែរតម្លៃកាប់ចាក់គ្នាយ៉ាងណានោះយើងក៏មិនទាន់បានដឹងច្បាស់ដែរគ្រាន់តែតាមស្ថានភាពជាក់ស្ដែងរាល់ឆ្នាំបើក្រៅស្រុកតម្លៃខ្ទង់$1199មកដល់ខ្មែរអាចឡើងដល់$1699អាស្រ័យទៅលើហាងនាំចូលហើយតម្លៃជាក់ស្ដែងយ៉ាងណាបងប្អូនក៏អាចសាកសួរហាងនៅស្រុកខ្មែរបានសម្រាប់អត្ថប្រយោជន៍នៃការប្រើប្រាស់ខ្សែ USB-C ខាង Apple គេមិនឲ្យតែទីជនខាននោះទេព្រោះ USB-C មានល្បឿនលឿនជាងខ្សែទូទៅរហូតដល់20ដងដូចជាការផ្ទេរឯកសាររូបភាពវីដេអូនិងទិន្នន័យផ្សេងៗទៀតទៅកាន់ Mac និងឧបករណ៍ផ្សេងទៀតដែរហើយ Apple ក៏នៅតែមិនខាតគេដាក់ USB-C លក់នៅពេលនេះតម្លៃខ្ទង់$29ប៉ុណ្ណោះធូរថ្លៃដែរតែបើចង់អស់លុយតិចគឺយើងប្រើចាស់នៅផ្ទះទៅឬក៏ទៅទិញនៅហាង2005ទិញមួយយកវាទៅប្រើគឺប្រើបានដូចគ្នាគ្រាន់តែ quality និងបញ្ហាកើតមានក៏ទៅតាមនឹងដែរយកឃើញយ៉ាងណាដែរបញ្ចេញមតិបងប្អូននៅខាងក្រោមជួបគ្នានៅវីដេអូក្រោយ